សម្រាប់បងបងដែលកំពុងតែជួបបញ្ហាក៏ដោយសម្រាប់បងបងដែលមិនទាន់ចេះពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រង page ក៏ដោយបងប្អូនអាចសិក្សាជាមួយនឹងខាងខ្ញុំបានដែលទទួលបានការ boost ស៊ីថប់បែបអញ្ចេះពាក់ព័ន្ធជាមួយនឹងការលក់ហើយទទួលបានការអ្នកទិញគឺច្រើនបែបអញ្ចេះទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែខ្វាយខ្វល់ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រង page នៅឆ្នាំ2024ពាក់ព័ន្ធជាមួយនឹងការ boost ពាក់ព័ន្ធជាមួយនឹងការលក់តាមអនឡាញជាពិសេសបងប្អូនដែលទៅតែចាប់ផ្ដើមជាមួយអាជីវកម្មថ្មីហើយនេះខាងក្រុមមានមានកញ្ចប់ promotion ពិសេសសម្រាប់ពុកម៉ែបងប្អូនដែលចង់សិក្សាផ្ទាល់ពាក់ព័ន្ធជាមួយនឹងការសិក្សាបែប VIP គឺយើងរៀនវគ្គពិសេសគឺរៀនតែម្ដងឬក៏យើងរៀនតែពីរដងបងប្អូនទទួលបានការគ្រប់គ្រង page ឲ្យវាស្ទាត់ជំនាញជាពិសេសគឺយើងរៀនហើយយើងទទួលបានផលពាក់ព័ន្ធជាមួយនឹងការ boost ពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រង page ពាក់ព័ន្ធជាមួយនឹងការដោះស្រាយ page ពាក់ព័ន្ធជាមួយនឹងការដឹងពាក់ព័ន្ធជាមួយនឹង system នៅក្នុងឆ្នាំ2024ចំណុចពិសេសតាមប្រមាណនេះគឺយើងមាន promotion ពាក់ព័ន្ធជាមួយនឹងការសិក្សាពីរប្រភេទទី1សិក្សាផ្ទាល់ដល់ខាង admin និយាយមិញទី2ការសិក្សាតាម online ហើយនៅក្នុងដែរគឺយើងក៏មានសេវាកម្មពាក់ព័ន្ធជាមួយនឹងការ boost TikTok ការគ្រប់គ្រង page សម្រាប់បងបងដែលកំពុងតែជួបបញ្ហាក៏ដោយសម្រាប់បងបងដែលមិនទាន់ចេះពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រង page ក៏ដោយបងប្អូនអាចសិក្សាជាមួយនឹងខាងខ្ញុំបានដែលទទួលបានការ boost ស៊ីថប់បែបអញ្ចេះពាក់ព័ន្ធជាមួយនឹងការលក់ហើយទទួលបានការអ្នកទិញគឺច្រើនបែបម្ចាស់ជាពិសេសបងប្អូនទទួលបានការគ្រប់គ្រងខ្លះពាក់ព័ន្ធជាមួយអតិថិជនបងប្អូននៅតាមអនឡាញអញ្ចឹងសម្រាប់បងប្អូនដែលចង់បានទទួលបានការលក់ដាច់ច្រើននៅក្នុងឆ្នាំ2024ហើយចង់ឲ្យចេះច្បាស់ពាក់ព័ន្ធជាមួយនឹងការ boost page បងប្អូនអាចទំនាក់ទំនងខាងក្រុមការងារពួកខ្ញុំបានហើយសម្រាប់បងប្អូនដែលនៅតាមខេត្តសម្រាប់បងប្អូនដែលចង់មកដល់ទីតាំងរបស់ខេត្តមានក៏យើងមានសេវាកម្មពាក់ព័ន្ធជាមួយនឹងការចោះតរៀនដល់ទីតាំងបងប្អូននៅតាមខេត្តដែរបងប្អូនណាកុំបារម្ភអញ្ចឹងសម្រាប់បងប្អូនចង់ដឹងព័ត៌មានបន្ថែមពាក់ព័ន្ធជាមួយនឹងសេវាកម្មសិក្សាផ្ទាល់សេវាកម្មសិក្សាតាមអនឡាញឬក៏សេវាកម្មក្នុង page ពុកម៉ែបងប្អូនអាច chat មកកាន់ page ខាងក្រុមការងាររបស់ខាង admin បានអញ្ចឹងសម្រាប់បងប្អូនដែល chat មកកាន់ page មានឥឡូវចំនួន20អ្នកដំបូងខាង admin មានការ promotion បញ្ចុះតម្លៃពិសេសមែនតើពាក់ព័ន្ធជាមួយនឹងសេវាកម្មគ្រប់គ្រង page ឬក៏សេវាកម្មសិក្សាផ្ទាល់អញ្ចឹងសម្រាប់បងប្អូនចង់ដឹងព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាច chat មកកាន់ page យើងខ្ញុំបានសូមអរគុណ។